រដ្ឋមន្ត្រីការពារជាតិអាមេរិកថាមើលមិនឃើញពីការឈ្លានពានរបស់ចិនលើតៃវ៉ាន់នោះទេ អ្វីដែលយើងឃើញគឺចិនកំពុងផ្លាស់ប្តូរដើម្បីបង្កើតអ្វីដែលយើងហៅថាភាពធម្មតាថ្មីសកម្មភាពកើនឡើងយើងឃើញពីការកើនឡើងនៃការឆ្លងបន្ទាត់កណ្ដាលនៃច្រកសមុទ្រតៃវ៉ាន់ដោយយន្តហោះរបស់ពួកគេយើងមើលឃើញពីសកម្មភាពកាន់តែច្រើនជាមួយនឹងនាវានិងក្នុងដែនទឹកនិងជុំវិញកោះតៃវ៉ាន់អាមេរិកនិងសហព័ន្ធមិត្តបានឆ្លើយតបទៅកាន់សូមយុទ្ធរបស់ចិនតាមរយៈការបន្តធ្វើនាវាចូលនៅក្នុងតំបន់ នាវាចម្បាំងរបស់កងទ័ពជើងទឹកអាមេរិកនិងនាវាចម្បាំងកាណាដាបានធ្វើការឆ្លងកាត់ច្រកសមុទ្រតៃវ៉ាន់ជាទម្លាប់កាលពីថ្ងៃទី20កញ្ញារដ្ឋមន្ត្រីការពារជាតិអាមេរិកនិយាយទៀតថាអាមេរិកនឹងបន្តធ្វើការជាមួយនឹងសម្ព័ន្ធមិត្តនិងដៃគូដើម្បីធានាថាយើងអាចរក្សាបាននូវអន្តរូបាសិភិកប្រកបដោយសេរីភាពនិងបើកចំហសូមរំលឹកថាច្រកសមុទ្រតៃវ៉ាន់ដទៅជើងទៀតគឺជាប្រភពនៃភាពតានតឹងយោធារយៈញាប់ចាប់តាំងពីរដ្ឋាភ
Legend.